요즘 저희 TRI 오시는 분들 중에 이렇게 남자분들이 좀 많이 오시는 분들이 많이 계시는데요. 요즘에 남자분들이 미에 대해서 많은 관심을 가지고 눈가 주름이라든지 아니면 얼굴 라인을 좀 케어받고 오시기 원해서 오시는 분들이 좀 많이 계십니다. 케어 후에 남자분들 같은 경우에 오랜 시간 침대에 누워있는 것을 별로 안 좋아하셔서 짧은 시간 케어를 받고 돌아가시는 걸 원하시기 때문에 짧은 시간 케어 받으신 다음에 굉장히 만족도가 높으신데요. 특히 남자분들은 아픈 걸 너무 싫어하시기 때문에 하이프 케어를 굉장히 많이 좋아하고 계십니다. 네, 우리의 신체는 뼈와 근육, 내장과 지방으로 이루어져 있는데요. 이중 지방은 우리가 음식을 섭취한 다음에 소비되지 못한 영양이 체내에 그대로 저장되는 것을 지방이라고 말할 수 있습니다. 평상시에 이런 체지방 같은 경우에 많이 있으면은 고지혈이라든지 아니면은 고혈압, 당뇨 같은 질병이 생길 거라고 생각하시는 분들이 많이 계시는데요. 이렇게 체지방 같은 경우 우리 몸을 좀 보호하면서 체온 유지를 할 수가 있기 때문에 평상시 어느 정도의 적정한 체지방은 몸에 필요하다고 생각하시면 됩니다. 하지만 지나치게 되면 아무래도 혈관에 지방이 많이 쌓이기 때문에 고지혈이라든지 고혈압, 그다음 당뇨 같은 병들이 생길 수가 있어서 적당한 체지방이 필요하고요. 적당한 열량 섭취와 함께 규칙적인 운동, 그리고 저희 TRI에서 권해드린 닥터 안지오를 관리하신다면 안전한 체지방을 유지할 수가 있습니다.
នៅក្នុងរាងកាយរបស់យើងគឺវាមានតួនាទីសំខាន់ដែរដើម្បីជួយរក្សាសេតុណភាពនៅក្នុងរាងកាយរបស់យើងមានលំនឹងល្អប៉ុន្តែបើសិនជាខ្លាញ់នៅក្នុងរាងកាយរបស់យើងនឹងគឺវាមានលើសចំនួនកំណត់ពេកគឺអាចបណ្ដាលឲ្យទីមួយគឺវាមានជាតិខ្លាញ់នៅតាមសរសៃឈាមរបស់យើងចាអញ្ចឹងវាអាច ធ្វើឲ្យយើងមានបញ្ហាដូចជាបញ្ហាជំងឺឬឈាមឬក៏ទឹកនោមផ្អែមឬក៏ជំងឺផ្សេងៗទៀតដែលអាចប៉ះពាល់ដល់សុខភាពរបស់យើងចាអញ្ចឹងគឺចំពោះរុកសែកគាត់ចង់ឲ្យណែនាំឲ្យបងប្អូនអ្នកគាត់ឲ្យថាមានអារម្មណ៍ថាខ្លួនឯងមានជាតិខ្លាញ់រៀងច្រើនអីគួរតែធ្វើការការពារដូចជាការញ៉ាំអាហារដែលមានជាតិកាឡូរីរៀងទាបល្មមហើយនឹងព្យាយាមសម្ហាត់ប្រាណឲ្យបានទៀងទាត់ហើយនឹងព្យាយាមញ៉ាំជាអាហារបំប៉នបន្ថែមត
ហើយយើងមានអាហារដែលមានជាតិខ្លាញ់ច្រើនដែលជួយឲ្យយើងមានសុខភាពល្អហើយការពារកុំឲ្យយើងនឹងធាត់បានផងដែរចា chừng khởi nhé một nét là thoát cứ thoát tạm biệt các bác nó trông trường tầm trò mà đối đối qua bàn đèn khné lỗ chạy chạy cái lạnh thoát ban cục chào ở chân này khné mà bàn tay là đập đôi chỉ nhôm chứ nhôm trong đơn ta mà tua khuôn bỏ nhôm nhôm cái tạc luôn nhôm mà sơn miếng khai nhá để xài dựng hạt phèn chứ trong đơn ta mà tua khuôn nó cái lạnh nát đại vì ai đừng tục khai chọn chiên kì và chích sau chỉ số bị thế chứ một thằng nhỏ lớn ở chỉ bằng ở mồm cái đều nặng cái đấy là kiểu quá trong mạnh nhưng đấy ạ chỉ bằng ở trang kỳ cơ nhục đều mạnh chúc chúc cái thế mà đại bộ phận phim và cơ nhục sai 지방이 축적된다고 생각하시면 됩니다. 평상시 부위별로는 복부라든지 골반 밑에 이런 부분 지방이 많은 부분에 체지방이 많이 생기는 경우가 좀 많이 있고요. 특히 팔이라든지 종아리라든지 등 같은 경우에 운동 따로 하지 않으셔도 이쪽에는 별로 체지방이 많이 생기지가 않습니다. 저희 테라 오셔서 지방 축적이 많이 된 배라든지 아니 골반 밑에 체지방이라든지 이런 부위는 아바스로 관리하시는 게 좋습니다. ក៏ថាចំពោះបើសិនជាយើងញ៉ាំអាហារចំណីអាហារដែលថាពេលដែលយើងហូបអាហារឧទាហរណ៍ពេលព្រឹកឬក៏ពេលថ្ងៃឬក៏ពេលល្ងាចហើយអញ្ចឹងគឺពេលខ្លះគឺជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងអញ្ចឹងដល់ពេលវាប្រមូលផ្ដុំយូរទៅវាកាន់តែច្រើនទៅច្រើនទៅនៅក្នុងរាងកាយរបស់យើងហើយនឹងមួយទៀតគឺអាចធ្វើឲ្យជាតិខ្លាញ់ហ្នឹងគឺវាផ្ទុកនៅតាមគ្រឿងក្នុងឬក៏វាអាចនៅចន្លោះសាច់ដុំណាមួយផងដែរអញ្ចឹ
ការបែងចែកខ្លាំងវាមាននៅគ្រប់កន្លែងនៅក្នុងរាងកាយរបស់យើងក៏ពិតមែនប៉ុន្តែភាគច្រើនគឺខ្លាញ់នឹងវាផ្ទុកនៅត្រង់ក្បាលពោះខ្លាំងមែនទែនចាហើយនឹងជាពិសេសរកឃើញខ្ញុំមិនឃើញចាយើងហើយធំចាវាល្អវាមូលតាល្អចានៅត្រង់ក្បាលពោះហើយនឹងសាច់ក្រមគូតបងហើយតកីចាក្រមតកីបងចាចាក្រមតកីយើងចាកន្លែងនឹងគឺងាយផ្ទុកច្រើនមែនទែនគឺពីទីតាំងនឹងច្រើនហើយនឹងក្រៅពីនេះដូចជាមានដូចជើងកភួនជើងអីផ្សេងផ្សេងទោះបីតែយើងអត់ហាត់ប្រាំងក៏យើងធ្វើការដេកដើរឈរអង្គុយយើងធ្វើចលនាការងារពីចឹងថ្ងៃទៅវាអត់សូវមានទេប៉ុន្តែអាទីតាំងពីនឹងគឺច្រើនមែនទែនចាអញ្ចឹងគាត់អាចធ្វើការថែទាំដោយការធ្វើសេវាកម្មនៅក្នុងធារាបានចាគឺសេវាកម្មនឹងងាយៗមែនទែនជាប្រភេទម៉ាស៊ីនអាបាសចាហើយចំពោះម៉ាស៊ីននឹងគឺលក្ខណៈលុញក្តៅក្តៅអញ្ចឹងយើងអាចធ្វើនៅទីតាំងដែលមានជាតិខ្លាញ់ច្រើនដូចជាក្បាលពោះឬក៏ក្រុមកលែងតកិរបស់គាត់នឹងគឺឲ្យខ្លាញ់នឹងដុតបានល្អអញ្ចឹងរាងរបស់គាត់គឺមានភាពស្អាតស្អាតហើយជួយសុខភាពគាត់ល្អមកវិញបានផងដែរចាចាអរគុណចាអញ្ចឹងសម្រាប់បងប្អូនគាត់ចង់ដឹងថាតើកម្រិតជាតិខ្លាញ់កម្រិតណាទៅអាចចាត់ថាជាជំងឺធាត់ចាដែល일반적으로 키에 비해 몸무게가 많이 나가는 사람이 비만이라고 생각하시는 분들이 많이 계십니다. 만약 체지방의 무게가 자신의 몸무게의 3분의 1이 넘어가면 체지방이 많은 것이라고 생각하시면 되는데요. 예를 들어서 키가 157에 60kg 나가시는 여자분이라면 여자의 33%의 체지방이 있다 이렇게 생각하시면 20kg가 지방이라고 생각하시고 이런 분들은 비만이라고 생각하시면 되는데요. 저희 티아라에 오셔서 체지방이 몸에 쌓이거나 계속 살이 찌는 분들이 오시는 경우가 좀 많이 있습니다. 이런 경우에 독소가 생길 수가 있기 때문에 티아라에서 권해드리는 온라이트로 관리하신다면 몸 안에 독소 제거라든지 체지방 관리, 그다음 지방까지 모두 제거할 수가 있습니다. ក៏ថាចំពោះបើសិនជាបងប្អូនចង់ដឹងថាក្នុងរាងកាយរបស់យើងនឹងគឺមានចិត្តខ្លាញ់លើសឬក៏យើងប្រឈមនឹងបញ្ហាធាត់ជួបបកណីនឹងគឺយើងអាចតាមដានទីមួយគឺកម្ពស់របស់យើងហើយនឹងទម្ងន់របស់យើងនឹងគឺមានតុល្យភាពឬក៏អត់ចាហើយបើសិនជាឧទាហរណ៍ថាបើសិនជាចិត្តខ្លាញ់ឬក៏ក្នុងរាងកាយរបស់យើងគឺវាមានសាច់ដុំឬក៏មានឆ្អឹងមានអីមាន
ថាអាចប៉ះពាល់ឲ្យធ្វើយើងទម្ងន់នឹងយើងធ្ងន់ប៉ុន្តែក្រៅពីឆ្អឹងឬក៏សាច់ដុំនឹងគឺវាមានអីផ្សេងដែលធ្វើយើងឡើងគីឡូបានចាអញ្ចឹងចំពោះបងប្អូនដែលគាត់ដូចថាមានជាតិខ្លាញ់ច្រើនឧទាហរណ៍ថានារីម្នាក់គាត់មាន1ម៉ែត្រមានកម្ពស់1ម៉ែត្រ7អឺ1ម៉ែត្រ57 57ប៉ុន្តែគីឡូគាត់60ចាអញ្ចឹងគឺបើយើងអាចដឹងបានថាបើសិនជាមនុស្សនៅស្រីបើសិនជាមានជាតិខ្លាញ់1/3គឺមានន័យថាប្រឈមនឹងបញ្ហាធាត់ហីចាអញ្ចឹងបើសិនជាគាត់1ម៉ែត្រ57គាត់គីឡូ60មានន័យថាជាតិខ្លាញ់នៅក្នុងរាងកាយរបស់គាត់នឹងវាមាន 33% ហីចាអញ្ចឹងគឺគីឡូបើសិនយើងគិតជាជាតិខ្លាញ់នៅក្នុងរាងកាយគាត់គឺយ៉ាងហោចណាស់ក៏20គីឡូដែរបងចាអញ្ចឹងគឺអាចលើសអញ្ចឹងគឺបងប្អូនឯងគាត់មានបញ្ហាទាំងអស់ហ្នឹងគឺគាត់គួរតែថែទាំកម្ចាត់ជាតិខ្លាញ់នៅក្នុងរាងកាយរបស់គាត់នឹងឲ្យស្រកច្រើនជាងនឹងជាការល្អចាចាហើយបើសិនជាជាតិខ្លាញ់វាຕົកច្រើនពេកអញ្ចឹងគឺវាអាចមានផលប៉ះពាល់ដល់រាងកាយរបស់យើងនិងសុខភាពរបស់យើងបន្ថែមទៀតអញ្ចឹងគឺលោកសាស្ត្រគាត់ចង់ណែនាំជាប្រភេទអាហារប៉ុនដែលមានឈ្មោះថាOLED ចាហើយចំពោះផលិតផលហ្នឹងគឺវាជួយចម្រាញ់ជាតិខ្លាញ់នៅក្នុងចំណីអាហារដែលយើងហូបប្រចាំថ្ងៃហ្នឹងបានរហូតដល់ 30% អញ្ចឹងពេលដែលយើងហូបទៅគឺជាតិខ្លាញ់វាអត់ទុកនៅក្នុងរាងកាយរបស់យើងទាំងស្រុងឯងវាចេញតាមការបន្ទោបងរបស់យើងអញ្ចឹងគឺអាចជួយថែរាងរបស់គាត់ហ្នឹងកុំឲ្យនឹងប្រឈមបញ្ហាធាត់ហើយនឹងជួយរាងរបស់គាត់ហ្នឹងមានភាពស្អាតផងដែរចាអូអញ្ចឹងណែចាគឺយើងគិតមើលទៅលើបរិមាណនៃគីឡូរបស់យើងចាអញ្ចឹងអត់ហ៊ានខ្លាំងគីឡូខ្លាញ់ 1/3 ចាប់ 1/3 បើលើសបាយើងជាតិខ្លាញ់របស់យើងគឺចាត់ចូលជំងឺធាត់ហើយខ្លាញ់របស់យើងគឺ20គីឡូក្នុងខ្លួននេះបងខ្ញុំឧទាហរណ៍ហ្នឹងគឺត្រូវនឹងមកខ្ញុំបាទ7គីឡូត្រូវហ្មងចាហាមបងហ្នឹងឯងគីឡូ60ជាគាត់ជាខ្លាញ់ក្នុងខ្លួនឃើញខ្លួនដល់6ចាគាត់ខ្លាញ់អស់20គីឡូបាត់ទេចាចាអរគុណច្រើនជាងក៏នៅមានសំណួរដែលជាការចង់ដឹងចម្ងល់របស់បងប្អូននៅវគ្គក្រោយសូមសម្រាប់បន្តិចសិនចាំតឡប់មកជួបគ្នាជាបន្តទៀតនៅវគ្គទី2នៃកិច្ចសម្ភាសន៍ Korea Thera Beauty Show ចាហើយកំពុងតែនិយាយតកតងជាមួយនឹងអំពីជាតិខ្លាញ់នៅក្នុងរាងកាយចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតាមដានភ័យបើសិនជាមួយចាក្នុងខ្លួនយើងខ្លាញ់តែមាន 1/3 គឺបាយយើងជំងឺធាត់ហើយហើយខ្លាញ់យើងគឺ20គីឡូអូតូតែម្ដងអាហ្នឹងគាត់ថាគាត់ start គឺ20គីឡូហើយអញ្ចឹងយើងអត់នៅអាចនឹងវាឡើងដល់20 25 30ចាឬក៏40គ្រាន់ជាខ្លាញ់40គីឡូចាចាំមិនមែនតែនខ្លួនយើងតែចាសាច់ហែងឆ្អឹងយើងតែ20គីឡូទេព្រោះខ្លាញ់របស់យើងឡើង40គីឡូបាត់ហើយចាអរគុណអញ្ចឹងបងប្អូនទាំងអស់គ្នាគាត់ចង់ដឹងហើយក៏គាត់ចង់ធ្វើការទប់ស្កាត់ឲ្យថាដើម្បីជៀសវាងជាតិខ្លាញ់នៅក្នុងខ្លួនរបស់យើងវាកើនឡើងអញ្ចឹងតើគាត់គួរតែញ៉ាំរបបអាហារបែបណាទៅល្អ많은캄보디아분들이좋아하시는생선은굉장히많은분들이찾고저즐겨먹는음식이라고생각하시는데요생선에들어있는기름이몸에좋다는건아시지만왜좋은지는모르시는분들이많이계십니다그것은펩틴이라는호르몬수치때문에체지방이많은사람같은경우에펩틴의생장량도많다고생각하시면됩니다하지만자주생선을드시는경우에는몸속에렙틴수치가낮은데낮기때문에혈액순환도자주편안하게이루어질수가있고요몸안에지방을없앨수있고몸안을좀편안하게만들수가있기때문에꾸준하게생선을드시는것도좋은방법입니다몸안에체지방이쌓이는것을예방할수있게끔저희 TRS 는지식케어로관리해드리고있습니다គាត់ថាចំពោះបងប្អូនជាទូទៅបងប្អូនខ្លះគាត់ចូលចិត្តសាច់បងប្អូនខ្លះគឺគាត់ចូលចិត្តញ៉ាំជាប្រភេទត្រីចាហើយចំពោះត្រីគឺតែងតែលឺពេទ្យឬក៏បងប្អូនទូទៅគាត់និយាយថាញ៉ាំត្រីល្អចំនួនសុខភាពច្រើនប៉ុន្តែពេលខ្លះគាត់អត់ដឹងថាល្អនឹងដោយសារអីគេដែរចាអញ្ចឹងគឺក្នុងថ្ងៃហ្នឹងក៏លោកសិស្សគាត់ចង់ជម្រាបជូនថាអ្នកខ្លះគាត់ដឹងអ្នកខ្លះទៅគាត់គិតថាដឹងតែល្អអញ្ចឹងគាត់ហូបតែតែល្អមែនតែអត់ដឹងថាវាល្អមិនបានល្អដោយសារគាត់គិតថាត្រីអត់មានជាតិខ្លាញ់មានខ្លាញ់បងប៉ុន្តែខ្លាញ់ល្អចាជួយសុខភាពតែគាត់ចូលចិត្តថាញ៉ាំត្រីចាហើយចំពោះមូលហេតុហ្នឹងគឺដោយសារតែវាមានសារធាតុលេបទីនហ្នឹងគឺវាអាចជួយរក្សាអរម៉ូននៅក្នុងរាងកាយរបស់យើងហ្នឹងឲ្យមានលំនឹងអុយធេរថាបើសិនជាឧទាហរណ៍នៅក្នុងរាងកាយរបស់យើងនឹងសម្បូរជាតិខ្លាញ់ច្រើនទុកច្រើនលើសកំណត់អញ្ចឹងបើសិនជាយើងញ៉ាំជាប្រភេទត្រីឲ្យបានច្រើនគឺអាសារធាតុលេបទីនហ្នឹងគឺវាជួយបក្រាបអាជាតិខ្លាញ់ទាំងអស់ហ្នឹងគឺវាកាត់បន្ថយជាងមុនចាំជួយដុតជាតិខ្លាញ់ទាំងអស់ហ្នឹងបានចាអញ្ចឹងគឺបើសិនជាបងប្អូនឧស្សាហ៍ញ៉ាំត្រីឲ្យបានច្រើនគឺអាសារធាតុលេបទីនហ្នឹងគឺវាមានចំនួនកាន់តែទាបកាន់តែល្អបងចាបើសិនជាវាមានចំនួនច្រើនគឺវាអាចធ្វើឲ្យប្រព័ន្ធរំលាយអាហាររបស់យើងហ្នឹងគ្រប់វាកណ្ដាត់បានល្អអញ្ចឹងវាអាចអាហារទាំងអស់ហ្នឹងវាផ្ទុកនៅក្នុងរាងកាយរបស់យើងធ្វើឲ្យយើងធាត់បានចាអញ្ចឹងគឺលោកសេគាត់ចង់ឲ្យបងប្អូនឯងគាត់
ថាអត់សូវទលាប់ញ៉ាំត្រីអីគួរតែព្យាយាមញ៉ាំត្រីឲ្យបានច្រើនដើម្បីជួយចាដើម្បីជួយដុតជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងហើយនឹងជួយសុខភាពយើងល្អជាមួយគ្នាហើយបើសិនជាបងប្អូនគាត់ធ្វើការថែទាំដល់ការញ៉ាំត្រីហើយអាចបន្ថែមជាសេវាកម្មវិធីរ៉ាប់តែម្តិចកាន់តែល្អហើយចំពោះសេវាកម្មនឹងមានឈ្មោះថា GC Care ហើយចំពោះសេវាកម្មនឹងគឺបងប្អូនចំណាយពេលត្រឹមតែ15នាទីគឺអាចពេលដែលធ្វើទៅគឺសម្រាប់រាងកាយរបស់យើងរាងស្រាលជាងមុនហើយអាចជែកខ្លាញ់នៅក្នុងរាងកាយរបស់គាត់ក៏មានការកាត់បន្ថយជាងមុនអញ្ចឹងសុខភាពគាត់ល្អហើយស្បែកភ្លឺថ្លាជាមួយគ្នាផងដែរចាបាទពិសេសណាចាអញ្ចឹងវាបានរហ័សពន្លឿនឆាប់រហ័សធ្វើឲ្យជែកខ្លាញ់របស់យើងឆាប់ស្រកលឿនចាចាអរគុណដែលលើមកសំណួរមួយទៀតដែលខ្ញុំតាក់ទងនឹងចង់ដឹងថាតើក្នុងការធ្វើយ៉ាងណាដើម្បីលំហាត់ប្រាណបែបណាដើម្បីឲ្យកម្ចាត់ជាតិខ្លាញ់បានដោយវាថាយើងមិនបាច់ប្រឹងខ្លាំងណាបាទ Entonces que estrés reprime estrés hormone이 cortisol이 많이 분비된다고 생각하시면 됩니다. 스트레스가 굉장히 몸에는 안 좋고요. 건강에도 많이 안 좋기 때문에 스트레스는 그때그때 해소하시는 게 좋은데요. 코르티솔은 배에 지방이 좀 많이 쌓일 수 있게 하기 때문에 평상시에 여러분들이 좋아하는 한 요가라든지 요가 같은 걸 하시면 마음을 편안하게 하시면서 스트레스 해소와 함께 지방을 제거할 수가 있습니다. 특히 걷기, 빠르게 걷기도 굉장히 많은 좋은데요. 머신에서 걷는 것도 좋지만 산책을 하시는 경우에도 굉장히 칼로리 소모라든지 몸 안에 지방이 쌓이는 것을 예방할 수가 있고요. 특히 친구와 함께 산책을 하거나 아니면 요즘 치과에랑 같이 산책하는 경우가 좀 많이 있잖아요. 강아지랑 함께 이런저런 얘기를 하면서 같이 산책을 하면 스트레스 해소에 굉장히 많은 도움을 받을 수가 있습니다. 스트레스 받으면 저희 테라에 오셔가지고 저희 테라에서 권해드린 닥터라민 케어 하시면 굉장히 스트레스 해소뿐만 아니라 몸 안에 체지방도 제거할 수 있으니까 닥터라민 케어로 관리하시는 것도 좋은 방법입니다. គាត់ថាចំពោះមូលហេតុចម្បងដែលធ្វើឲ្យយើងមានបញ្ហាជាតិខ្លាញ់ច្រើនឡើងច្រើនគឺមួយទៀតគឺបញ្ហា stress បើសិនជាយើងកាន់តែ stress អរម៉ូនយើងវាថាវាមានការបំរែបំរួលខ្លាំងហើយវាជាពិសេសគឺអរម៉ូនដែលមានឈ្មោះថា cortisol ចាអាហ្នឹងគឺវាប្រមូលផ្ដុំនៅក្នុងរាងកាយរបស់យើងកាន់តែច្រើនអញ្ចឹងធ្វើឲ្យអាជាតិខ្លាញ់ហ្នឹងគឺវានៅប្រដំតាមនឹងត្រង់ក្បាលពោះគឺច្រើនមែនទែនចាអញ្ចឹងគឺលោកសែគាត់ចង់ឲ្យបងប្អូនដែលគាត់មានបញ្ហា stress គួរតែព្យាយាមរកវិធីសាស្ត្រណាដើម្បីជួយកាត់បន្ថយនឹងដូចជាការហាត់ប្រាណដោយការធ្វើយូហ្គាចាគឺយូហ្គាគឺវាល្អទាំងផ្លូវរាងកាយរបស់យើងហើយនឹងផ្លូវអារម្មណ៍របស់យើងគឺល្អដែរចាហើយនឹងមួយវិញទៀតគឺយើងអាចធ្វើការលំហាត់ប្រាណមួយទៀតដោយការដើរទឹកត្រឹកឬក៏រត់ត្រឹកត្រឹកឬក៏ការដើរហៀថាបើសិនជាពេលខ្លះគាត់មានមុតភៈគាត់អាចដើរលេងដើរមិនងាយលេងចាលំហើមគឺមុតភៈមួយម៉ោងអញ្ចឹងចាឬយើងដើរទៅផ្សារអីហ្នឹងចាឬក៏យើងដើរឆ្វែសួនអីជ្រៀតទីអីអញ្ចឹងហ្មងចាឬក៏យើងដើរទៅផ្ទះអ្នកជិតខាងចាមានរឿងអីណាចាហើយយើងពេលខ្លះគាត់ចូលចិត្តដើរម្នាក់ឯងអញ្ចឹងគាត់ចូលចិត្តឆ្កែអីអាចបដើឆ្កែនឹងដើរទៅជាមួយទៅគឺបើលោកតែគាត់ចូលចិត្តឆ្កែបងចឹងពេលខ្លះគាត់ចូលចិត្តនិយាយសន្និធិមួយឆ្កែនឹងឆ្កែដែរអញ្ចឹងបងចាអញ្ចឹងក៏វាអាចជួយអីរាងកាយរបស់យើងនឹងមានថារីឡាក់ល្អហីជួយចិត្តចាចិត្តខ្លាញ់ក៏អស់សុខភាពផ្លូវចិត្តរបស់យើងក៏ល្អជាមួយគ្នាផងដែរអូនឯងហ៊ានហៅឆ្កែបងកូនរបស់លោកស្រីណាចូលចិត្តនាំកូនក៏ដើរលេងចាល្អខ្លាំងមែនតើចាអញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នានៅទទួលបាននៅចំណេះដឹងល្អល្អបន្ថែមទៀតចាសូមជើញហើយមួយទៀតបើសិនជាបងប្អូនដែលគាត់ធ្វើការហាត់ប្រាណទាំងអស់នឹងហើយបើសិនជាគាត់អញ្ជើញមកធារាបន្ថែមទៀតដើម្បីធ្វើការថែទាំជាការល្អដែរចាដូចជាការធ្វើជាសេវាកម្មដែលមានឈ្មោះថាដុកទ័ររ៉ាមីនខេចាចំពោះសេវាកម្មហ្នឹងគឺចំណាយពេលតែកន្លះម៉ោងអីពេលដែលធ្វើឲ្យមានដំណើររាងកាយគាត់រីឡាក់ហើយស្បែករបស់គាត់គឺចាប់ដើមភ្លឺស្រស់ថ្លាហើយចិត្តខ្លាញ់ក៏មានការកាត់បន្ថយហើយមានអារម្មណ៍ថាគាត់ស្រៀងស្រួលខ្លួនជាងមុនបានផងដែរអញ្ចឹងបើសិនជាបងប្អូនឯងគាត់មានបញ្ហាថាពេលខ្លះគាត់អត់ចង់ដើរឬក៏អីគាត់អាចមកធារាព្រោះមកធារាដូចបងដឹងហើយពេលដែលធ្វើទៅមានអាភ្លេងកម្ដៅតិចទៅពេលយើងហត់អស់កម្លាំងគឺដេកលក់ស្រួលហ្មងមកឡើងស្អាតបងទៅបីជាញៀវច្រើនថាមានសម្លេងមិនក្រោះក៏បងគេងលក់ស្រួលតែឥឡូវយើងមានប្រម៉ូសិនឃើញមានប្រម៉ូសិនជុំបិណ្ឌចាអញ្ចឹងបងប្អូនចូលទៅកាន់ក្នុងផេកទៅគឺឃើញហើយចាបាទអរគុណច្រើនអញ្ចឹងបានបញ្ចប់ហើយចាហើយសម្រាប់បងប្អូនទាំងគ្នាចាជឿជាក់ថានៅពេលដែលបានតាមដានពេលខ្លះមានអារម្មណ៍ថាអត់ចាប់អារម្មណ៍ខ្លួនឯងថាខ្លាញ់លើសឬក៏មានជាតិខ្លាញ់នៅត្រង់កន្លែងណាពេលដែលតាមដានជាមួយនឹងវគ្គ Korea Therapy Beauty Show អញ្ចឹងធ្វើឲ្យបងប្អូនចាគ្មានចំណេះដឹងដោយខ្លួនឯងតែម្ដងខ្លាញ់ទៅជាអ្នកគ្រូដែរអរគុណអញ្ចឹងបានបញ្ចប់ទៅហើយចាលោកស្រីមានពេលបិញ្ញាណដែរសូមអញ្ជើញទេជួយ Therapy는 여러 가지 케어들이 준비되어 있지만 지금 오늘도 새로운 머신이 또 들어와서 여러분들 케어를 해 드리려고 준비하고 있습니다. 여러 가지 피부의 변화를 느끼게 할 수 있는 케어들이 많이 준비되어
있고요. 머신도 새롭게 들어있고 또 살 빼는 머신들 이런 거에 굉장히 많은 관심을 가지고 계시는 분들이라면 저희 티아라에 오셔서 한국 가실 필요 없이 저희 티아라에서 케어 받으시기 바랍니다. ហើយចំពោះសេវាកម្មនឹងមានតាំងសម្រាប់តងួនមានទាំងបតឹងស្បែកមុខចាគឺមានច្រើនមែនតែនចឹងគឺអ្វីដែលថ្មីគឺតាំងតល្អហើយចឹងបងប្អូនគាត់ទាំងរងចាំនៅសេវាកម្មដែលថ្មីដែលល្អសម្រាប់ជាជួនខ្មែររបស់យើងគឺអាចអញ្ជើញមកសាកល្បងប្រើប្រាស់បានហើយចំពោះសេវាកម្មនឹងគឺធានាថា មានសវត្ថិភាពហើយជួយសម្រាប់បងប្អូននឹងកាន់តែសោះស្អាតផងដែរអញ្ចឹងគឺកុំភ្លេចអញ្ជើញមកធីរ៉ាដើម្បីឲ្យពេលដែលយើងធ្វើទៅឲ្យត្រូវនឹងកូដដាក់របស់គាត់ផងដែរចាចាព្រោះថាងាយស្រួលដល់សារទីតាំងធីរ៉ាគឺនៅតែលេខ9ផ្លូវលេខ5រហូត66សង្កាត់បឹងកក់២ខណ្ឌទួលគោករាជធានីភ្នំពេញហើយបើសិនបងប្អូនរត់ឃើញតាក់ទងកាន់លេខទូរស័ព្ទចាសូត្រ10កូដ9613 ហើយក៏មានប្រម៉ូសិនចាគឺការឌីស្កោនចាផលិតផលផ40%ហើយនឹងការឌីស្កោនទៅលើសេវាកម្ម50%ចាសម្រាប់រដូវបន់ជុំបិនចាអញ្ចឹងបងប្អូនចូលទៅកាន់ក្នុងเพจធីរ៉ាទៅគឺបានឃើញហើយកុំភ្លេចជួយไลน์ម្នាក់មួយផងដែរចាអរគុណនិងសូមអរគុណដល់ផលិតផលដុកទ័រធីរ៉ាហើយនិងអរគុណដល់តារាកញ្ញាលោករតនាពិសិដ្ឋតាមានពាក្យពេចន៍យ៉ាងណាដែរចា បាទអរគុណជាចុងក្រោយក៏សូមអរគុណដល់កម្មវិធីដែលបានផ្ដល់នូវចំណេះដឹងទាំងខ្ញុំបាទក៏ដូចជាលោកស្រីបាទចានីកាដុកទ័រធីរ៉ាជួយថែរក្សាសម្រស់ធីរ៉ាឲ្យបានស្អាតក៏ដូចជាបងប្អូនដែលចង់ទួសេវាកម្មគឺអាចមកទៅបានស្អាតដោយលោកស្រីតែម្ដងបាទបាទមែនបងប្អូននៅក្នុងទូទាស់ឃើញអញ្ចឹងខ្ញុំជួបផ្ទាល់នេះគឺស្អាតមែនទែនតែម្ដងបាទអរគុណមែនទែនអរគុណដល់តារាកញ្ញានិងអរគុណដល់លោកស្រីនិងបងប្អូនស្រីនិងអរគុណដ